ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំមកឆ្លើយតប comment បងស្រីបងប្រុសដែលគាត់ខ comment នៅក្នុងវីដេអូគាត់សួរថាចំណីជ្រូកយើងហ្នឹងយើងឲ្យស៊ីតាំងពីតូចដល់ប៉ុណ្ណឹងហ្មងឬក៏មិនអញ្ចឹងខ្ញុំឆ្លើយតបទៅបងសម្រាប់កូនជ្រូកចាប់ពីរៀនស៊ីខ្ញុំឲ្យស៊ីចំនួនមួយក្បាលមួយបេបង បងប្អូនឲ្យស៊ីមួយក្បាលមួយបេទៅថាជ្រូក10ក្បាលយើងឲ្យស៊ី10បេអាចំណីចាប់ពីរៀនស៊ីរហូតមកហ្នឹងយើងឲ្យស៊ីចាប់ពីមួយក្បាលឲ្យស៊ីមួយបេអញ្ចឹងយើងកំណត់ដល់ជ្រូក10ក្បាលយើងឲ្យស៊ី10បេគ្រប់10បេបងប្អូនចាប់ដើមបដូរវាមកចំណីសម្រាប់អាចំណីម៉ត់ចំណីម៉ត់ហ្នឹងបងប្អូនលាយជាមួយកន្ទក់ហើយនឹងថែមវីតាមីនខ្លះៗណាបាទហើយឲ្យវាស៊ីទៅមួយមួយមួយថ្ងៃ3ដងខ្ញុំឲ្យស៊ីរាល់ថ្ងៃនេះមួយថ្ងៃ3ដងហើយបើចំណីកូនជ្រូកខ្ញុំឲ្យស៊ីមួយក្បាលមួយបេបងប្អូនមិនបាច់ខ្វល់ថាមួយក្បាលមួយបេ10ក្បាលអស់10បេហ្នឹងប្រហែលគីឡូប្រហែលគីឡូបងប្អូនកំណត់ថា10ក្បាលអស់10បេគឺបងប្អូនត្រូវដូរចំណីមកទេនេះបទពិសោធន៍ខ្ញុំចំផ្ទាល់បងប្អូនហើយមានវាមានអារម្មណ៍ថាវារីករីកធំធំលឿនបាទអរគុណច្រើន។